ស្ដីព្រីមិតសុភស្ដីជាទីមេត្រីវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីខ្ញុំបាទនឹងចែកជូនអនុព័ត៌មានថ្មីមួយដែលតាក់ទងនឹង Galaxy S9 របស់ Samsung ដែលចូលទៅមើលអ្នកគ្នាចេញតម្លៃ Galaxy S9 S9 Plus ប្រកាសថ្ងៃអាទិត្យឃើញរួចអាចស្លប់ fucking ម៉ូដែលថ្មីរបស់ Samsung ថ្មី Samsung Galaxy S9 កាមេរ៉ាកប់ទៀតចាចាហើយយើងទៅអានអស់គ្នាជាមួយនឹងព័ត៌មានថ្មីដែលតទៅនឹង Samsung Galaxy S9 ថាវាមានភាពអស្ចារ្យប៉ុណ្ណានិងតម្លៃក៏ពពកប៉ុណ្ណាតោះនៅរាត្រីថ្ងៃអាទិត្យសប្តាហ៍នេះ Samsung នឹងប្រកាសចេញ Galaxy S9 និង S9 Plus ជាផ្លូវការតាមការបង្ហោះលើគណនី Twitter របស់ eBay Blast Even Blast បានបង្ហាញអំពីតម្លៃរបស់ smartphone នេះដែលលក់នៅលើទីផ្សាររំអាយតាម eBay Blast និយាយថា Galaxy S9 នឹងមានតម្លៃ841 euro ប្រមាណ1037 ដុល្លារអាមេរិកនឹង Galaxy S9 Plus នឹងមានតម្លៃ997ដុល្លារ997អឺរ៉ូប្រមាណជា1230ដុល្លារអាមេរិកបើប្រៀបធៀបទៅនឹង Galaxy S8 និង S8 Plus កាលពីឆ្នាំមុនដាក់លក់នៅលើទីផ្សារអឺរ៉ូក្នុងតម្លៃ799អឺរ៉ូប្រមាណជា984ដុល្លារអាមេរិកនិង899អឺរ៉ូប្រមាណជា1107ដុល្លារអាមេរិកម៉ូដែលថ្មីរបស់ Samsung Galaxy S9 គឺមានតម្លៃ841អឺរ៉ូនិង Samsung Galaxy S9 Plus មានតម្លៃ977អឺរ៉ូម៉ូដែលថ្មីរបស់ Samsung ដែរបំពាក់ដោយអេក្រង់ LED អាពិតជាស្រស់ស្អាតនៅតែបន្តទៀតបញ្ជាក់ថាតម្លៃ Galaxy S9 និង S9 Plus នៅទីផ្សារសហរដ្ឋអាមេរិកនិងទីផ្សារដទៃទៀតអាចនឹងធូរថ្លៃជាងទីផ្សារអឺរ៉ុបព្រោះថាកន្លងមកនៅលើផ្សារអឺរ៉ុប smartphone ត្រកូល S តែមានតម្លៃថ្លៃជាងទីផ្សារដទៃដោយសារអត្រាពន្ធមុខងារថ្មីថ្មីដែលគេជឿថានឹងមានលើ Galaxy S9 រួចមានរូបរំបំពងសម្លេងបែប Stereo មុខងារScan មុខដើម្បីដោះសោតែមានកម្រិតសុវត្ថិភាពល្អជាងមុនកាមេរ៉ាក្រោយដែលអាចប្រែប្រួល Aperture បាននឹងការបដូរទីតាំងទ្រនាប់scan
ប្រយោលដៃនៅក្រោមកាមេរ៉ាវិញនេះជាប្រមានខ្លះៗអំពី Galaxy S9 ដែលនឹងប្រកាសទៅថ្ងៃទៅសប្តាហ៍នេះជាងប្រមានរបស់ខ្ញុំមានត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ